បុគ្គលដែលធ្វើទៅប្រាសាទនឹងសិល5មានការសម្លាប់លួចកុហកការប្រព្រឹត្តខុសក្នុងកាមការប្រព្រឹត្តនៅគ្រឿងស្រវឹងជាដើមបុគ្គលនោះទោះក្នុងសាសនាណាក៏ដោយទោះរត់ទៅជ្រកក្រោមព្រហ្មញ្ញសាសនាក្តីរត់ទៅជ្រកក្រោមសាសនាព្រលឹងក្តីរត់ទៅជ្រកក្រោមពុទ្ធសាសនាក្តីក៏បុគ្គលនោះមិនគេចផុតអំពីអបាយភូមិដែរព្រះមហាក្សត្រពីបុរាណព្រាហ្មណ៍កវីបណ្ឌិតពីបុរាណលោកគិតឃើញថាការបដិវត្តផ្លាស់ប្ដូរផ្នែកកំណត់សាសនានេះបើមិនពង្រួបពង្រួមឲ្យត្រឹមត្រូវទេនឹងធ្វើឲ្យមហានគរនេះចុះទន់ខ្សោយព្រោះអាស្រ័យតែបរិស័ទនៃសាសនានិងនិកាយមួយមួយមានភាពចម្រូងចម្រាសគ្នាមិនសមប្រកបគ្នាទេពលោកអ្នកប្រាជ្ញបណ្ឌិតកវីជាពិសេសព្រះមហាក្សត្រពីបុរាណកាលលោកនឹកឃើញដល់ហេតុនោះទើបបានលោកពង្រួមពង្រួមសាសនាទាំង3សាសនាជីខាងដើមឲ្យទៅជាប្របីនៃសាសនាកណ្ដាលឲ្យទៅជាទំលៀមទម្លាប់ក្រោយមកសាសនាព្រះពុទ្ធសាសនានេះជាសាសនាគោលដែលយើងគួរគោរពហើយសាធុវជនប្រុសស្រីទាំងឡាយហើយថ្វីត្បិតថាពុទ្ធសាសនាបង្រៀនឲ្យដឹងថាសភាវៈទាំងឡាយសូន្យអាស្រ័យហេតុបច្ច័យវិបាករបស់កម្មមាននៅភាពមិនសារៈក្នុងលោកនេះជាលោកមិនសារៈពុទ្ធសាសនាជាវិស័យរបស់ព្រះអរិយបុគ្គលជាវិស័យរបស់បុគ្គលដែលមានដំណើររលាស់ខ្លួនចេញចាកទុកចេញចាកវដ្ដនេះទើបបុគ្គលទាំងអស់នោះព្រះអង្គបានមើលឃើញថាលើលោកនេះកំថាឡាយត្រឹមតែសម្បត្តិមនុស្សទោះទេវតាក្តីទោះព្រហ្មលោកក្តីសឹកតែជាទីឥតសារៈព្រោះរកនៅទីបំផុតមិនមានទីបំផុតមានអាស្រ័យបដិបទាប្រកបដោយអង្គ8មានព្រះនិព្វានជាដើមនេះជាផ្លូវនេះជាទ្រឹស្ដីការបង្រៀនរបស់ពុទ្ធសាសនាតែចំណែកយើងជាកុលបុត្រកុលធីតាក្នុងកម្ពុជារដ្ឋនេះថ្មីត្បិតថាលើកដំកំដំកើងព្រះពុទ្ធសាសនាដែលជាពាក្យទូន្មានរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូមែនតែឈាមផ្នែកកំណត់របស់ពួកយើងមិនបានដើរលើផ្លូវរំលោះទុកទេយើងនៅជាប់នឹងទុកព្រោះបារមីយើងនៅទន់ទាបនៅខ្សោយយើងនៅអាស្រ័យការហូបចុកការទទួលទានការប្រកបរបរចិញ្ចឹមជីវិតនៅការត្រូវការក្តៅត្រជាក់នៅការនៅត្រូវការផ្អែមជូរហឹរជាដើមព្រោះយើងមិនទាន់បានសន្សំនៅអភិន្នហាបារមីដើម្បីជាផលជាផ្លូវឡើងទៅកាន់ត្រៃលក្ខត្រៃលោកគឺសំពៅដែលដឹកមនុស្សឲ្យទៅកាន់ទ្វាអមតៈរស់ព្រះនិព្វាននោះទេយើងនៅជាប់ដោយទុកក្នុងវត្តដាក់មានជាប់ដោយទិដ្ឋិមានជាប់ដោយអវិជ្ជានិងតណ្ហាមាននៅអបាទានការប្រកាន់ខ្ជាប់ដោយអ្នកប្រាជ្ញទាំងឡាយលោកនឹកឃើញអំពីហេតុបែបនេះហើយទើបលោកពង្រួមពង្រួមជំនឿសាសនាទាំងអស់នោះឲ្យជ្រកកោនឲ្យរួមរស់ក្នុងគ្នាទៅលោកទាំងឡាយបុណ្យនិងបាបល្អនិងអាក្រក់អាស្រ័យលើបុគ្គលដែលធ្វើហើយសាងហើយនឹងទទួលផលបានយ៉ាងនោះ
បុគ្គលដែលធ្វើទៅប្រស្ចាននឹងសិល5មានការសម្លាប់លួចកុហកការប្រព្រឹត្តខុសក្នុងកាមការប្រព្រឹត្តនៅគ្រឿងស្រវឹងជាដើមបុគ្គលនោះទោះក្នុងសាសនាណាក៏ដោយទោះរត់ទៅជ្រកក្រោមព្រហ្មញ្ញសាសនាក្តីរត់ទៅជ្រកក្រោមសាសនាព្រលឹងក្តីរត់ទៅជ្រកក្រោមពុទ្ធសាសនាក្តីក៏បុគ្គលនោះមិនគេចផុតអំពីអបាយភូមិដែរតែបើលោកទាំងឡាយប្រកបដោយអង្គ8ជាផ្លូវដែលព្រះដែលមានវិភាកព្រះអង្គប្រកាសសម្ដែងជាផ្លូវត្រូវជាផ្លូវមិនវង្វេងជាផ្លូវរួចចាក់ទុកទោះលោកទាំងឡាយនៅក្រោមដំបូលនៃសាសនាណាក៏លោកទាំងឡាយមិនសយុទ្ធចុះទៅកាន់អបាយភូមិដែរមានពាក្យដែលភិក្ខុមួយរូបទូលសួរព្រះដែលមានវិភាកថាសាសនាដតីដតីសត្វតែពលប្រកាសខ្លួនថាជាអស្ចារ្យពលប្រកាសខ្លួនថាជាព្រះអរហន្តតើយើងនឹងសង្កល់សាសនានោះបានដូចម្តេចព្រះដ៏មានប្រភពព្រះអង្គពលតបជាមួយនឹងពុទ្ធដីកាយ៉ាងនេះថាមនីរភិក្ខុសាសនាណាក៏ដោយឲ្យតែប្រកបដោយអង្គ8មាននៅអថង្គិកមៈជាផ្លូវដែលប្រកបដោយអង្គ8នោះមានហេតុមានបច្ច័យយ៉ាងណាសាសនានោះសត្វតែជាសាសនាដែលត្រូវក៏បីដល់ការគោរពបូជាព្រំទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនព្រំទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនទេវតាទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនទេវតាទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនមនុស្សទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនមនុស្សទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនព្រោះហេតុអ្វីព្រោះហេតុថាសត្វតេសួរទេវលោកមិនមែនស្ថិតនៅក្នុងតែពុទ្ធសាសនាមួយទេឲ្យតែបុគ្គលគិតត្រូវធ្វើត្រូវប្រកបរបរចិញ្ចឹមជីវិតត្រូវសំដីត្រូវព្យាយាមត្រូវមានការតម្កល់ចិត្តត្រូវបុគ្គលទាំងឡាយនោះឈ្មោះថាជាបុគ្គលបានដល់នៅផ្លូវគឺយានដែលឆ្ពោះទៅកាន់ព្រះនិព្វានហើយព្រះពោធិសត្វទាំងឡាយព្រះអង្គសន្សំបារមីក្រៅពុទ្ធសាសនាក៏មានសន្សំបារមីក្នុងពុទ្ធសាសនាក៏មានជាពុទ្ធការកធម៌ទើបព្រះអង្គបានគ្រប់ឥតខ្វះឥតចន្លោះបានតែដល់ត្រាយអមតៈរូបគឺព្រះនិព្វានព្រះអង្គបានត្រាស់ដឹងនៅសម្មាសម្ពុទ្ធញាណជាញាណខ្ពស់ឯករកបុគ្គលណាមកប្រៀបផ្ទឹមស្មើដោយព្រះអង្គគ្មានមិនថាមនុស្សមិនថាទេវតាអាស្រ័យដូចនេះហើយខ្ញុំបកុលាខ្ញុំម្ចាស់សូមទូលប្រគេនធរដីកាបកុលាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់ជាទីរាប់អានថាមនុស្សមិនអស់អាក្រក់ទេបើអស់អាក្រក់នោះមិនមែនមនុស្សទេគេហៅព្រះដែរហើយស្មានលើកតែពីរឿងអាក្រក់បឹមតែមករោងនឹងស្ដាប់តែឮតែចំណុចអាក្រក់ឥឡូវនេះហើយសួរថាលើកពីអាក្រក់បានអីចំណេញអត់ទេវាធ្វើឲ្យរត់តែខាតទៅទេអអ្នកនេះអាក្រក់អញ្ចេះអ្នកនោះអាក្រក់អញ្ចោះឥឡូវយើងសាកលើកមើលអង្គុយគិតតាម10មីនិតនោះឃើញរឿងអាក្រក់អញ្ចេះតិចរឿងអាក្រក់អ្នកណាដែលមិនមានមនុស្សសំស្អាតអញ្ចឹងមកកាលណាផ្ទះហ្នឹងភ្ញាក់មកគាត់រៀបចំឲ្យស្អាតទៅគាត់ចេះតែចង់ឲ្យផ្ទះគាត់ស្អាតថែមសម្រាប់ម្តងគាត់មិនចង់ឲ្យនៅសល់ទេយ៉ាងណារឿងក៏ដូចគ្នាដែរបើយើងនាំនេះលើកបង្ហាញតែរឿងអាក្រក់អាក្រក់ទេមើលឃើញតែរឿងអាក្រក់ហ្នឹងទៅមិនបាច់ធ្វើអីទេចង់ដែលគេធ្វើល្អល្អនឹងអត់មើលទេនាំនេះប្រឹងតែលើកទោសអូសតំណតែរឿងអាក្រក់ហ្នឹងទៅអត់ចំណេញអីទេតែបើសិនតែយើង
បង្ហាញទៅរឿងល្អរឿងអាក្រក់វាមានហើយតែដោះស្រាយតាមទស្សនវិជ្ជាជាក់ស្ដែងទៅជាពិសេសអ្នកសារព័ត៌មានអីក៏ចឹងដែររឿងណាអាក្រក់អាក្រក់អីវាកើតទៅមិនសូវទៅអូសដំណើរដើមតោងវាវែងទៅវាហិតទៅសបោមកទៀតណាហើយយើងអាណាអាក្រក់ទៅបាត់បង់តាក៏ទៅទៅស្អាតទៅវាទេហើយយើងបង្កើតតែរឿងល្អល្អទៅដល់អញ្ចឹងមនុស្សបើកភ្នែកមកឃើញរឿងល្អដល់តែឃើញរឿងល្អច្រើនចង់ធ្វើល្អគេដែរដល់ចង់ធ្វើល្អគេដែរយូរយូរមនុស្សនាំគ្នាធ្វើល្អច្រើនតែបើសិនបើកភ្នែកមកឃើញរឿងអាក្រក់មនុស្សចាប់ដើមគិតតែមិនមែនអាក្រក់អីតែអញគេអាក្រក់ដែរហ្នឹងអញ្ចឹងកុំខ្វល់ទៅចេះទៅទៅនឹងមិនរឿងមិនស្រួលណាលោករឿងហ្នឹងរឿងអត់ស្រួលលោកទាំងឡាយដូចច្បាប់ស្រូបទាញអញ្ចឹងបើយើងរោមាសយើងជួបតែមាសទេស្ពាន់សណោឯងយើងម្លងហើយអាហ្នឹងបើយើងដាក់ចិត្តថាយើងរោមាសតែបើយើងទៅរោដែកអាហ្នឹងជួបតែដែកយើងរោកលៃទៅជួបកលៃដូចលោកទាំងឡាយពេញចិត្តស្រឡាញ់ទិញរបស់កលៃអញ្ចឹងលោកទាំងឡាយសំលុយបានយកទៅទិញតែកលៃមកទេចង់ក្រោយសល់សឹកតែកលៃប៉ុន្តែបើលោកទាំងឡាយពេញចិត្តទិញតែមាសតិចច្រើនអ្មេចក៏ដោយពេញចិត្តនឹងទិញរបស់ពិតគឺមាសលោកទាំងឡាយសល់មាសទីបំផុតសល់មាសចឹងហ្មងសប្តាហ៍ថ្ងៃអ្នកណាដែលគេពេញចិត្តនឹងការធ្វើការងារគឺគេសប្បាយរីករាយតែក្នុងការងារមួយថ្ងៃមួយថ្ងៃគិតតែធ្វើការងារហ្នឹងតែរករបរទទួលទានចិញ្ចឹមជីវិតអីជាដើមចឹងតែប៉ុន្តែបើគេពេញចិត្តតែនិយាយដើមគេទៅមួយថ្ងៃហ្នឹងចាំមើលទៅព្រឹកទល់ល្ងាចព្រឹកតូបនោះមួយទៅនិយាយដើមគ្នាមួយរឿងតែថ្ងៃបន្តិចបាយហើយហ្នឹងហេដូចនឹកដល់ទៅរកណាដែរនិយាយមួយរឿងទៀតតែល្ងាចមុនចូលដេកហ្នឹងទៅមួយរឿងទៀតតែអញ្ចឹងមួយថ្ងៃហ្នឹងសល់ទៅសល់មកចេះដឹងតែរឿងអ្នកដតីហើយអត់បានប្រយោជន៍អីសោះតាជីហើយខ្ទឹមផ្លិចស្រោចទឹករហូតទល់ងាប់ទៅទៀតលោកទាំងឡាយលោកទាំងឡាយសាកយករបស់ទ្រពឬចំនួនជួញប្រែទៅលក់លោកទាំងឡាយបានប្រាក់ទេបានលុយទេបានទេហើយលុយហ្នឹងគេដែរមកសួរនាំថាអ្នកឯងយកពីណាអីពីណាដែរឲ្យក្តៅកាហាយដល់យើងទេតែបើយើងសុកសុកទៅលួចគូគេយកមកលក់បានលុយហ៎បានដូចគ្នាតែលុយនឹងហើយយ៉ាងម៉េចក្តៅអញ្ចឹងជីវិតយើងដូចគ្នាងាយងាយទេបើយើងប្រព្រឹត្តទៅគិតត្រូវធ្វើត្រូវផលដែលយើងបានសោយនឹងវាសុខវាយូរអង្វែងប៉ុន្តែដល់យើងបានមកដោយការខុសឆ្គងផលនឹងវាឲ្យមកយើងនៅភាពខុសឆ្គងវិញលោកទាំងឡាយមិនមែននៅក្នុងផ្ទះធំថាស្រួលទេមែននៅក្នុងឡានទំនើបថាស្រួលទេរបស់អស់នោះមិនមែនស្រួលទេរបស់អស់នោះជាគ្រឿងជំនួយទេតើតែរឿងស្រួលមិនស្រួលរឿងសុខមិនសុខវានៅលើផ្លូវចិត្តខ្លួនឯងទេអញ្ចឹងបានកប់បីធ្វើផ្លូវចិត្តខ្លួនឯងឲ្យល្អបរិសុទ្ធទៅសេចក្តីសុខទាំងអស់នោះវានឹងកើតមកលើយើងទាំងអស់គ្នាតែកាលណាយើងថែរក្សាសុខភាពផ្លូវចិត្តបានមិនសូវមានរោគទេហើយយើងមិនសូវមានរោគផលវិបាកផ្លូវកាយក៏មិនសូវមានលោកទាំងឡាយយើងកំគិតថាការកសាងសាសនានេះឥតប្រយោជន៍ឥតខ្លឹមសារអីដូច្នោះឡើយយើងប្រមូលទៅថាវិការទៅកសាងជាតិកសាងផ្លូវទៅវត្តអារាមអីមិនបាច់ប្រឹងប្រែងទេគ្មានប្រយោជន៍អីទេអានោះកំគិតបែបហ្នឹងព្រោះថាពុទ្ធសាសនាហ្នឹងដើរតួសំខាន់ហើយយើងគិតមើលទៅប្រទេសជាតិយើងក្រោយពីកលាប់ចាក់មកទួលបានសុខសន្តិភាពសាថ្មីមកច្បាប់កម្ពុជានៃព្រះរាជាណាចក្រកម្ពុជាមានរដ្ឋធម្មនុញ្ញត្រា40
5ចែង2ច្បាប់នៃពុទ្ធសាសនាថាសាសនាជាសាសនារបស់រដ្ឋបាវចនាសម្រាប់ជាតិនឹងក៏ប្រកាន់យកសាសនាមួយក្នុងចំណោមដែលធានាបានឲ្យអធិបតេយ្យភាពឯករាជ្យបូរណភាពទឹកដីក្នុងនោះចាំបាច់ត្រូវមានសាសនាមួយតើព្រោះថាសាសនាប្រែថាជាកាវចំអុលបង្ហាញយើងគិតមើលទៅថាប្រទេសជាតិយើងចម្រើនទៅបានឬខ្វះនៅសិលធម៌គុណធម៌តើជាពលរដ្ឋចំណុះរបស់រដ្ឋនឹងរស់នៅបានសេចក្តីសុខដោយរបៀបណាបើមនុស្សបាត់នូវគុណធម៌សជីវធម៌សិលធម៌ការបង្រួបបង្រួមដីអនុគ្រោះដល់គ្នានឹងគ្នានឹងអញ្ចឹងសាសនាដើរតួជាបញ្ញាមួយក្នុងចំណោមបញ្ញាដែលយើងគប្បីចេះដឹងដូចទីឧទាហរណ៍យ៉ាងថាយើងរៀននៅចំណេះចំណាញជាជីវៈរហូតដល់ចប់បរិញ្ញាបត្របណ្ឌិតអនុបណ្ឌិតចប់ក្រោយបណ្ឌិតក៏ដោយបើសិនជាយើងអត់មាននៅសិលធម៌ដែលផ្ដើមចេញពីការអប់រំក្នុងសាសនាទេវាធ្វើឲ្យដែលយើងរៀនចប់ខ្ពង់ខ្ពស់ហ្នឹងឯងគួរឲ្យខ្លាចទៅវិញគួរឲ្យខ្លាចទៅវិញហើយពាក្យថាអភិបាលយើងគិតមើលអភិបាលខេត្តក៏ដោយអភិបាលស្រុកក៏ដោយកាលណាមានឈ្មោះថាអភិបាលគឺអ្នកថែរក្សាហើយអ្នកថែរក្សាហ្នឹងត្រូវប្រកបដោយសិលធម៌នឹងដែរជាចាំបាច់គុណធម៌កន្លងធម៌នឹងដែរមេត្តាធម៌ប្រោះដល់ប្រជាពលរដ្ឋដែលជាកូនស្រុករបស់ខ្លួនហើយបើសិនជាកាលណាថ្នាក់ដឹកនាំមិនប្រកបដោយធម៌ទេវាទៅជារឿងគួរឲ្យខ្លាចវិញណាយើងកាលសម័យទៅមើលសម័យថាឥឡូវបើសិនជាក្នុងតំណែងដែលយើងជាព្រះបវរវិជាព្រះជាគណៈថ្នាក់ទីយោព្រះមានឯកនោះកែសិរីពិធីគ្រប់ស្រាននមស្ការស្វាគមន៍ពុទ្ធគ្រូភិរៈកតុវងដឹកសិលធីព្រះនុគុណស្រុកសោនិគមជាទីគ្រប់ស្រាននមស្ការស្វាគមន៍ពុទ្ធតេជបុគ្គលសង្ឃវរោសិទ្ធិសេគ្រូចារិកាវងព្រះទូដងព្រះទានជាទីគ្រប់ស្រាននមស្ការស្វាគមន៍ពុទ្ធព្រះជាគណៈព្រះគ្រូជាណានុប្រងព្រះធារាធិរៈគ្រប់គ្រងព្រះអង្គជាទីគោរពស្រឡាញ់ព្រះវិរិយរបស់គូលោកអ្នកនេះគឺទីទីរបស់ឯងបានផងគូហើយដល់ទីទីនេះតាមកម្មសិនីបានទៅមានចាំលោកទីកន្លែងនេះទីបាសុខសូនគុំលោកទីភូមិលោកទីភូមិលោកទីប៉ុអេដាមលោកទីអស់លោកមហាវិជាពុទ្ធបរិស័ទដែរមានប្រវត្តិមានវត្តមានក្នុងលានខត្តរិទ្ធនាសម័យថ្ងៃច័ន្ទ13កើតឯកសារឆ្នាំរោងឆោសពុទ្ធសករា2567
ប្រាំថ្ងៃទី20នៃខែឧសភាឆ្នាំ2024តាមពិតតែតាមដែលបានឃើញវិឆិតពីមុនខ្ញុំកណ្ដាលបានហើយគឺថាពីមុនទៅមកសម្ដែងទៅក្នុងវិសេសទេក្នុងឱកាសនៃបុណ្យខ្ញុំនៅសមិទ្ធផលនិងដំណាក់កាលទី1នៃការកសាងព្រះវិហារទៅប៉ុន្តែដល់មកជួបដល់សេភឿងអើយនេះតាមវិធីទៅទីណាអើយដល់មកមកមានសំណាងព្រះត្រីសង្ឃែសំណាងអើយគណៈអង្គការអាជីវស្រុកទូរូដូចជាកម្មវិធីដែលបានជួយព្រៀងនៅក្នុងរបៀបវិរៈនេះជាបណ្ដាខ្ញុំមិនបានសម្ដែងពីធម៌វិសេសទេសនាអីទេព្រមតែជួយជាធម៌អតិថាខ្លះខ្លះក្នុងអង្គវិធីទីទាំងមូលដើម្បីបានវិកតេគេជួយពួកបណ្ដាពុទ្ធជាតែតោះលោកស្រីមកជាពុទ្ធបរិស័ទទាំងអស់ដែលមានប្រវត្តិជាមកជាខ្ញុំទីតាមអបាយការរបស់ព្រះគុណទទួលចាតិការព្រះអង្គបានរៀបរងពីបកប្រហែលនៃការកសាងកើតឡើងជីវិតអរាមក្នុងទឹកដីនេះស្រុកសោនិគមខេត្តសៀមរាបនំធំទៅទាំងត្រង់ឯងចង់មកតោងយើងចង់មកទៀតខ្ញុំទៅតោងគេចង់មកទៀតមានការកសាងបាននៅមហាសមិទ្ធផលផ្សេងផ្សេងច្រើនតាំងតពីសាលាវិបស្សនាសាលាឆាន់ក៏ដូចជាជាវដីគម្រិចទំហំបរិវេណវត្តកសាងព្រះសក្តិមនីចេតីកសាងប្រាង្គសាទកសាងប្រព័ន្ធទឹកក៏ដូចជាការកសាងនៅបន្ទប់ទឹកផ្សេងផ្សេងនេះដែរគឺសព្វតែជាការលំបាកមួយក្នុងចំណោមការលំបាកផ្សេងផ្សេងទៀតដែរញ៉ាំសមិទ្ធផលទាំងអស់នេះឯកាលដែរគូកណាគុណម្ចាស់អស់លោកពុទ្ធបរិស័ទទាំងឡាយកាលដែលកសាងវាជារឿងមួយដែលលំបាកប្រព្រឹត្តមែនហើយប៉ុន្តែរឿងដែលលំបាកលើពីការកសាងទៅទៀតនោះគឺចាំពេលដែលកសាងហើយត្រូវថែទាំរបៀបម៉េចព្រោះរាល់សំណង់ទាំងអស់ដែលបានកសាងមកនេះគឺសត្វតែចាយដែលកំឡុងញើសឈាមរបស់ពាធពុទ្ធបរិស័ទរបស់ព្រះសង្ឃរបស់អាចារ្យគណៈកម្មការដែលការចាយអំពីពុទ្ធទាំងអស់នឹងហើយបានហើយទីសន្និមត់សម្បត្តិនោះថាជាសម្បត្តិធម៌បានហើយទាំងកត់ទាំងវិហារទាំងសាលាកាលណាមានអាយុចាប់ពី60ឆ្នាំឡើងចាប់ពី50ឆ្នាំតឡើងទៅគឺ
បានចាត់ទុកជាសម្បត្តិរបស់មនុស្សជាតិរបស់ជនជាតិមួយអញ្ចឹងសំណងរបស់វត្តអារាមនេះមិនមែនជាផ្ទះសំណាក់មិនមែនជាកន្លែងឯកជនណាដែលយើងកសាងហើយក៏ហើយទៅចង់វាយចង់រើរស់ចង់បំភ្លេចបំផ្លាញអីឬក៏ចង់កសាងតាមប្រការនឹកឃើញអីនោះទេគឺជាសំណងរបស់វត្តសំណងដែលបញ្ជាក់អំពីអត្តសញ្ញាណរបស់ជនជាតិមួយរបស់ប្រជាជាតិមួយក៏ដូចជាសាសនាមួយប្រទេសកម្ពុជាយើងជាប្រទេសដែលទទួលស្គាល់ថាមានវប្បធម៌ចំណាស់វប្បធម៌ចំណាស់នេះក្នុងការកសាងនៅប្រាសាទប្រសាផ្សេងផ្សេងមានមានទូទាំងប្រទេសរហូតបច្ចុប្បន្នមានស្ថិតនៅក្នុងប្រទេសផ្សេងផ្សេងដែលជាអតីតរាជធានីឬក៏ជាអតីតក្រុងរបស់ខ្មែរពីខាងមុនដោយសារតែអានលើសំណងជាប្រវត្តិសាស្ត្រទាំងអស់នេះហើយទើបប្រទេសកម្ពុជាយើងទទួលស្គាល់ដោយលើឆាកអន្តរជាតិក្នុងប្រទេសដែលមានវប្បធម៌រយធម៌ដ៏ចំណាស់ល្អផលផលប៉ុន្តែកាលដែលបរទេសក៏ដូចជាសកលលោកសរសើរគឺថាគេសរសើរវត្ថុចាស់វត្ថុចាស់នឹងគឺជាកេរដំណែលរបស់ដូនតាយើងរបស់មាតុភូមិយើងបុព្វបុរសយើងដែលលោកបានសាងផ្លាស់កន្លងទៅ500ឆ្នាំហើយផ្លាស់កន្លងទៅ900ឆ្នាំហើយផ្លាស់កន្លងទៅ1000ឆ្នាំហើយផ្លាស់កន្លងទៅជាង1000ឆ្នាំប៉ុន្តែកលែងមើលបច្ចុប្បន្នភាពនៃយើងវិញគឺថាមិនទាន់នឹងកសាងនៅសំណងសាសនាណាដែលចាត់ទុកជាប្រវត្តិសាស្ត្រសម្រាប់កូនចៅយើងជំនាន់ក្រោយនៅឡើយទេប៉ុន្តែទន្ទឹមនឹងសារគឺយើងបានរឿមនឹងចាប់ផ្ដើមកសាងដូចជាតួយ៉ាងក្នុងវត្តត្រៃទៅដងព្រះនៅពេលនេះការកសាងនេះមិនមែនគ្រាន់តែជាការកសាងបច្ចុប្បន្នទេប៉ុន្តែជាការកសាងទុកជាប្រវត្តិសាស្ត្រក្នុងកាលអនាគត50ឆ្នាំទៅមុខទៀតក៏សមិទ្ធផលទាំងអស់នេះត្រូវបានចារជាប្រវត្តិសាស្ត្រសម្រាប់គាត់ក៏ដូចជាប្រវត្តិសម្រាប់មូលដ្ឋានភូមិឃុំស្រុកប្រវត្តិអារាមនេះមិនមែនជារបស់ប្រជាអធិការមិនមែនជារបស់ពុទ្ធបរិស័ទនៅក្នុងភូមិនិងឃុំនឹងទេជាសម្បត្តិរបស់ជាតិអញ្ចឹងសម្បត្តិរបស់ជាតិនេះមិនអាចពឹងផ្អែកទៅលើមនុស្សម្នាក់ពីរនាក់បោះកង់ពីរទេគឺត្រូវការមនុស្សច្រើនអ្នកមកអំពីពីផ្សេងផ្សេងដើម្បីចូលរួមគាំពីក្នុងការអភិវឌ្ឍផលក្នុងការថែរក្សាដូចជាតួយ៉ាងសមិទ្ធផលដែលចាយចំណាយទៅប្រាក់ធ្វើខ្លះមាន30,000ខ្លះមាន100,000ខ្លះមានជាង100,000
ឬគឺជាហោហែហើយព្រះវិហារតែនឹងកើតខាងមុខខាងមុខទៀតនេះគឺថាมันក្រោមពី 200,000 អីទេគឺអា 230,000 ហ្នឹងគឺថាអស់តិចផងអញ្ចឹងគឺថាការតសាំងហ្នឹងវាលំបាកអញ្ចឹងមិនមែនណាពេលថ្ងៃហ្នឹងឲ្យស្អីក៏ត្បានហើយឬក៏ពេលលំមិនដល់ឆ្នាំក្រោយហ្នឹងលំមិនរួចលំស្គាត់ហ្នឹងគឺត្រូវការកម្លាំងសាមគ្គីរបស់ពជាពលរដ្ឋស្រុកស្រុកគ្នាជាមួយនឹងអាជ្ញាធរមូលដ្ឋាននឹងត្រូវរើគ្នាជាមួយនឹងអាចារ្យគណៈកម្មការនោះហើយកំកាន់នៅហេដ្ឋារចនាសម្ព័ន្ធរមែនទីប្រវត្តិសាស្ត្រសម្រាប់ដីមូលដ្ឋានរបស់ផុសខ្លួនអញ្ចឹងហើយការកសាងនេះគឺត្រូវពិនិត្យវិច័យឲ្យមែនតែនទៅលើរចនាបថចម្លាក់សិល្បៈគំនូរបដិមាគ្រឿងបង្គំគ្រឿងប្រក់ជាដើមទ្វារបង្អួចគឺសត្វតែត្រូវផ្ទៀងផ្ទាត់ឲ្យត្រូវយ៉ាងណាតាមរចនាបថរបស់ជាតិរចនាបថរបស់ប្រជាជាតិរបស់ប្រពៃណីមិនអីនិយាយនោះខ្ញុំត្រូវមានទីខាងអះអាងបិទប្រកបមួយដើម្បីធ្វើម៉េចទៅនេះបានថាជារបស់មិនមិនចំឡងទន្ទឹមនឹងនេះសម័យបច្ចុប្បន្នមានការទំនើបកម្មដោយក្បួនក្បាច់រចនាខ្លះក៏ពិតមែនប៉ុន្តែការធ្វើទំនើបកម្មចំឡាក់ក្បួនក្បាច់ទាំងអស់នោះសូមឲ្យស្ថិតនៅក្នុងក្របខណ្ឌសមរម្យតាមរចនាបថដែរកុំឲ្យតែជារបស់ខ្លាយព្រោះថាគ្រាន់តែក្បាច់ដែលសល់ពីបុរាណនឹងយើងលើកយកមកប្រើមិនទាន់អស់នៅឡើយទេមានបាច់ច្រឡំថាក្បាច់ទាំងជារបស់គេទៀតផងព្រោះថាមិនធ្លាប់បានគឺយ៉ាងណាយការដែលបង្កើតស្មីនេះបើយើងកំអាលសិនក៏បានដែរប៉ុន្តែយើងទៅកោះកកាយយកនៅវត្តរបស់ចាស់ចាស់យើងមកប្រើអស់សិនបើតែប្រើរបស់ចាស់អស់ហ្នឹងគឺសិនយើងតែនឹកឃើញចង់បង្កើតថ្មីទៀតក៏ស្រេចដែរចំណេះបញ្ញាសទ្ធានិងធនធានដែលមានចាស់អានឹងវាជារឿងដែលយើងក៏បីទីយ៉ាងរឿងមួយទៀតគឺការទៅទីមុខការដែលកសាងលំបាកប៉ុន្តែត្រូវពិនិត្យលើគុណភាពដែរព្រោះយើងមិនមែនចេះតែកសាងទៅឲ្យតែបានបាននោះទេព្រោះគុណគុណម្ចាស់អស់លោកទាំងឡាយក៏បីជ្រាបថាបើយើងមិនបានពិនិត្យវិច័យលើគុណភាពទេតែយើងក៏ថយឯងមិនតាន់ហើយលុងហើយហ្នឹងហើយដួលរលំមុនហ្នឹងហើយបានត្រូវហើយបង្កើតតែជាបកវិហេតផ្សេងផ្សេងព្រមព្រោះតាមមនុស្សតបរិស័ទពីប្រសងអីទៀតអញ្ចឹងគឺគាត់បីលៃយ៉ាងបីពិនិត្យមើលគុណភាពសំណង់ក៏ដូចជាជាងរើសមើលឲ្យមានស្តង់ដារជាក់លាក់មួយសម្រាប់ឲ្យយើងទទួលយកបានព្រះបណ្ឌិតម្ចាស់ព្រះប្រអងចាំពាក្យមួយថារបស់ថោកមិនដែលល្អរបស់ល្អមិនដែលថោកទេអញ្ចឹង
យើងកុំរើសរោគជាថោរហូតធ្វើឲ្យខូចគុណភាពសំណង់ព្រោះបុរាណតាំងពីបុរាណមកគឺថាតំបន់ល្អមើលឃើញហើយគ្នាតែឃើញមើលមើលមកដល់តែបើសិនតែគេឲ្យតែហ្មងអាហ្នឹងវាអាចទៅរកចាញ់ទៅមើលព្រោះមានផៃមកតែទៀតប៉ុន្តែរឿងយកតម្លៃថោកទៅដោះដូររបស់ល្អมันមានមានទេអញ្ចឹងរកការសាងសង់ទៅទៀតឯងសិមមកគនេះឲ្យមើលចាញ់មកអូអូនេះអត់ពី30000អីរត់ទៅយកដល់សិមមកហើយតែខុសគ្នាដល់20000អីរត់ទៅរកតែថោកជាងខុសគ្នា$3,000-$5,000អីរត់ទៅរកជាងថោកគូថាគុណភាពមិនសមនឹងញើសឈាមទៅបើសិនតែបានធ្វើហើយប្រើប្រាស់បានខ្លះទៅខូចក៏មិនជាបញ្ហាអីទេតែសំណងខ្លះមិនទាន់បានខូចមិនទាន់បានប្រើប្រាស់ផងគឺត្រូវខូចខ្លួនមានការលិចភ្លុះភ្លៀងការខូចឆ្នាំពណ៌ការខូចនៅទឹកឆ្នាំកំនូវាកំពួចអីចឹងអញ្ចឹងរឿងនេះជារឿងដែលគណៈកម្មការដែលជាសេនាធិការរបស់លោកគ្រូចារិកាត្រូវពិនិត្យមើលឲ្យមែនតើគេមើលទៅច្បាស់យើងដើម្បីជៀសវាងជួបនៅយថាហេតុមិនល្អនៃថ្ងៃខាងក្រោយយើងចំណាយលុយអស់20លានរៀលឬក៏100លានរៀលក្នុងការកសាងសំណង់មួយតែបានតែបាននេះតើបានលទ្ធផល40%ប៉ុន្តែក្រោយទៅពីយើងកសាងបន្ថែមដល់50%មិនទាន់បញ្ចប់ការកសាងផងសំណង់នោះត្រូវពុតណាហើយត្រូវជួសជុលឡើងវិជ្ជាថ្មីត្រូវចំណាយទឹកប្រាក់វិជ្ជាថ្មីនិងរវាងការដែលចំណាយលុយ100លានរៀលដូចនេះតែយើងកសាងសំណង់បានត្រឹមតែ 20% ប៉ុន្តែជាសំណង់មានគុណភាពតែគុណនឹងអាកាសធាតុគុណនឹងជំនន់ចោលគុណនឹងបញ្ហាផ្សេងផ្សេងបានតើតាំងពីយ៉ាងនេះយើងក៏ទៅរឿងយកមួយមួយទៀតអមុខនេះទៅបច្ចុប្បន្នក្រសួងធម្មការនិងសាសនាជាមួយនឹងក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏កំពុងតែធ្វើការជាមួយគ្នាយ៉ាងសកម្មស្រងក្នុងការពិនិត្យវិក័យលើការកសាងវត្តអារាមការកសាងនៅសមិទ្ធផលសំណង់សាសនាផ្សេងផ្សេងឲ្យស្ថិតក្នុងក្របខ័ណ្ឌមួយដែលប្រកបដោយគុណភាពនិងប្រណិតភាពឲ្យធានាបានដែលជារបស់ខ្មែរយើងកន្លងមកក្នុងសម័យកាលដែលស្រុកយើងទាំងតែក្រោចេញពីសង្គ្រាមកម្លាំងរាជជលទាំងហ្នឹងយើងខ្វះទាំងសម្ភារៈខ្វះទាំងបច្ចេកទេសខ្វះទាំងជាងអញ្ចឹងហើយរាល់សំណង់យើងដែលចាប់ផ្ដើមកសាងឡើងចាស់ថ្មីក្នុងរយៈពេលនោះគឺថាធ្វើឲ្យតែបានបានសិនប៉ុន្តែចូលមកដល់សម័យបច្ចុប្បន្នកាលនេះគឺមិនអាចធ្វើបែបនឹងបានទៀតទេគឺការធ្វើគេខកបានត្រូវតែនេះបានជួបសន្តិភាពនិងគុណភាពនោះ
ហើយมันអាចចេះតែបាំងបានចេះតែធ្វើឲ្យតែរួចរួចសិនទេទេព្រោះចូលដល់ដំណាក់កាលថ្មីដល់សក្តារថ្មីដល់ពិភពលោកដែលមកដល់សម័យបច្ចុប្បន្ននេះហើយគឺมันអាចចេះតែធ្វើបានបាទយើងត្រូវគិតឲ្យមែនតែនពីភាពគង់វង្សយូរបាទដើម្បីជៀសវាងការខ្ជះខ្ជាយថាវិការរបស់ជាតិរបស់ពជាពលរដ្ឋរបស់ពលរដ្ឋសាស្ត្រទៅខុសគោលដៅសូមអរឬក៏ត្រូវគោលដៅដែរប៉ុន្តែមិនសមាមាត្រជាមួយនឹងតម្លៃនៃការដែលបងអញ្ចឹងហើយគឺតែយើងក៏បីលៃយ៉ាងម៉េចទៅចេញខ្លួនគឺថាបើជ្រុលជាចាយគឺចាយឲ្យត្រឹមត្រូវបើជ្រុលជាសាងសង់គឺថាសាងសង់ឲ្យល្អប្រសើរទៅព្រោះបើថាម្នាក់ម្នាក់ជាប់និស័យតែធ្វើឲ្យតែបានបានតែទេមិនបានគិតពីគុណភាពនិងផលិតភាពគឺថាស្មើនឹងធ្វើទាំងបំផ្លាញព្រោះសំណងដែលបានមកប្រើការមិនកើតឬក៏ប្រើការបានតែរយៈពេលខ្លីដូចយ៉ាងពេលដែលឃើញគេកសាងថ្មីថ្មីខាងក្រោយយើងទៅស្អាតល្អទៅចង់បានថ្មីចាប់ផ្ដើមបបាត់លែងប្រើរបស់ចាស់ដល់ទៅគេទៅភួយហើយនេះគេឲ្យឈោចង់បាននៅរបស់គួយអស់គេទៅនេះតែទឹកនឹងរបស់ចាស់នៅប្រើប្រាស់បានប៉ុន្តែវាមិនសុខនេះគឺតែគាត់មកគន់ពីគន់នេះឲ្យចាស់ទៅគួយទៅគួយទៅអមាគួយទៅប្រវត្តិអាណាមនេះមិនមែនជាដល់ពីមើលជីក្រាបាទេអេបាទចាំកែចាំរឺរឺចាំរុះរុះចាំធ្វើធ្វើឲ្យបានទេបណ្ណាគុណម្ចាស់ប្រសងយើងធ្លាប់មានបញ្ហាក្រោមជាប្រុសតាមតខ្លួនជាអ្នកកសាងបើតែចាំរឺចេះញ៉ាំក៏បានមើលចូលឲ្យជាងបៃប្រាវទៅដល់តែមានបញ្ហាអញ្ញាធោគេសួរនាំទៅកើតជាទុះទាល់ខុសនឹងច្បាប់ប្រទេសឬក៏ថាអង្គជួនរកបាននៅថាវិការកសាងហើយក៏ចេះតែសាងសង់ទៅមិនបានសួរនាំបានសុំពិខិតអនុញ្ញាតអីត្រឹមត្រូវអញ្ញាធោដឹងលឺទៅក៏មានបញ្ហាទៅកើតជារឿងចរាហើយចៅអញ្ចឹងសូមប្រគេនសម្រាប់សម្ដេចលោកយមគ្រូបាអង្គជាទឹកដាក់ពីបញ្ហាត្រង់នឹងបន្តិចនឹងបញ្ហាកសាងនឹងហើយទន្ទឹមនឹងសោតការកសាងនេះមិនមែនពឹងផ្អែកតែលើប្រសងអញ្ចឹងអធិការទេព្រោះព្រះអង្គមានទូនាទីគ្រាន់តែជាអ្នកដឹកនាំទេប៉ុន្តែក្នុងការពិនិត្យរឿងអ្វីៗផ្សេងៗនេះគឺអាស្រ័យលើអាចារ្យគណៈកម្មការដែលជាសេនាធិការរបស់ព្រះគ្រូចារតិកាអញ្ចឹងអាចារ្យគណៈកម្មការនេះគឺដើរតួជាសេនាធិការជាអ្នកជំនួសភ្នែកឬក៏ជំនួសដៃជើងប្រគេនចំពោះបច្ចារតិកាឬព្រះមន្ត្រីសង្ឃវត្តប៉ុន្តែក្នុងការកន្លងក្នុងប្រទេសយើងច្រើនតែមានការយល់ច្រឡំខ្លួនពីគណៈកម្មការទៅជាគណៈកម្មាធិការ
បានតែខ្លួនជាគណៈកម្មការវត្តទេប៉ុន្តែខាងខ្លួនធ្វើជាគណៈកម្មាធិការគ្រប់គ្រងវត្តគ្រប់គ្រងសាធ្វើឯកាជាចំនួនក្នុងវត្តអារាមក្នុងមូលដ្ឋានអញ្ចឹងយើងត្រូវចាំថាអាចារ្យនិងគណៈកម្មការនេះក្រំតែជាសេនាធិការមួយចំណោះឲ្យប្រជាអតិថិការក្នុងការតំណាក់តំណងជាមួយនឹងអាជ្ញាធរមូលដ្ឋានរាប់ចាប់ពីមេឃុំឡើងទៅសហការគ្នាក្នុងការទំនុកបម្រុងប្រសំដែលមានក្នុងវត្តស្រាក់ក្នុងការមើលថែប្រសំដែលមានក្នុងវត្តនិងបង្កើតធនធានប្រសំដែលមានក្នុងវត្តក្នុងការថែរក្សាសំណង់ក្នុងវត្តដែលមានស្រាប់និងអភិវឌ្ឍសំណង់បន្ថែមសំណង់ថ្មីបន្ថែមដែលត្រូវកើតឡើងនៅក្នុងវត្តឲ្យត្រឹមត្រូវតាមបរិយាបថច្បាប់ប្រទេសក៏ដូចជាច្បាប់សាសនានេះគឺទូរទីរបស់អាចារ្យគណៈកម្មការចា៎ហើយសម្រាប់អញ្ញាធិគឺថាមានទួនាទីមើលថែរក្សាការពារនៅវត្តអារាមដែលស្ថិតក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដើម្បីធានាឲ្យបាននៅស្ថិរភាពរបស់មូលដ្ឋានអានេះគឺជាចំណុចគឺជាទួនាទីព្រោះហេតុបីបណ្ដេចទៅបានជាធ្វើវត្តត្រូវការការចូលរួមពីអាជ្ញាធរជាតិថ្នាក់ក្រោមជាតិអីចឹងទៅក៏ប្រព្រឹត្តថាការកសាងវត្តនេះមិនមែនគ្រាន់តែជាចំណាយបុណ្យកុសលមួយនោះទេប៉ុន្តែជាចំណាយមួយក្នុងការធានាឲ្យបាននៅការអភិវឌ្ឍប្រទេសជាតិតាមរយៈវិស័យសាសនាតែប្រទេសជាតិយើងទទួលការបំផ្លិចបំផ្លាញដោយសង្គ្រាមរ៉ាំរ៉ៃមកច្រើនទូទាំងធ្វើឲ្យខូចខាតនៅសំណង់អាគារសាសនាពីជាន់ចាស់ប៉ុន្តែទេដែលប្រទេសយើងបានទទួលនៅសុខសន្តិភាពស្ថិរភាពឡើងមកវិញនេះគឺថាយើងត្រូវចូលរួមចំណែកស្ដារឡើងវិញលើគ្រប់វិស័យប៉ុន្តែទន្ទឹមនឹងនោះសោតវិស័យសាសនាក៏ដើរតួយ៉ាងសំខាន់ព្រោះវិស័យសាសនាមិនមែនចាយបញ្ចប់ចាយលើខ្ទង់ថវិកាចំណាយរបស់រដ្ឋអីទេប៉ុន្តែចាយចំណាយបានមកពីសទ្ធាទឹកចិត្តរបស់ប្រជាពលរដ្ឋសាស្ត្រមន្ត្រីរាជការបណ្ដាកងសេនាបតីអ្នកមានអ្នកក្រគឺថានាំគ្នាលះបង់នៅសម្បត្តិធនធានតខ្លួនក៏ដូចជាលះបង់នៅសភាទឹកចិត្តដែលជាកម្លាំងយើងឈាមរបស់ខ្លួនមិនស្ដាយក្រោយនឹងការកសាងប៉ុន្តែគាត់អត់បានចំណាយលើការកសាងទៀតធំក្នុងការចូលរួមចំណាយអីផ្សេងជាមួយនឹងផ្លូវថ្នល់អីក៏ពិតមែនប៉ុន្តែគាត់ចូលរួមចំណាយក្នុងការកសាងវត្តអារាមហើយការកសាងវត្តអារាមនេះក៏ជាភាពរីកចម្រើនមួយនៅក្នុងមូលដ្ឋានជាមុខជាមាត់មួយដែរបើសិនជាអនាគតទៅវត្តព្រៃឧដុង្គព្រៃឧដុង្គព្រះនិព្វាននេះលោកកសាងបាននៅអារាមមួយស្អាតល្អស្អាតស្អាតល្អក៏ទីនេះបានជា
កន្លែងទេសចរបែបសាសនាមួយហើយបរិស័ទមកពីទីក្រុងសៀមរាបឬក៏មកពីខេត្តជិតជិតឬក៏មកពីទីខណ្ឌជិតជិតឬក៏មកពីទីរួមស្រុកនៅឃើញថាមិនដឹងទៅកន្លែងណាស្ងប់ស្ងាត់ដើម្បីបានធ្វើចិត្តឲ្យសប្បាយរីករាយនឹករលឹកនៅព្រៃទ្រដងព្រះនិព្វាននេះទៅហើយក៏នាំគ្នាមកអង្គុយលេងអញ្ចឹងកាលណាចម្រើនមនុស្សចេញចូលគឺបើកាលណាមនុស្សនៅតែមានចរន្តបែបនេះគឺថាវិស័យសេដ្ឋកិច្ចមូលដ្ឋានវាធៀបដំណើរការប្រជាពលរដ្ឋមានការងារធ្វើច្រើនប្រសំក៏លោកសម្បូរហើយកាលណាលោកសម្បូរលោកបង្កើតឲ្យមានសាលាពុទ្ធិកៈផ្សេងផ្សេងបម្រើឲ្យធនធានសិក្សារបស់ប្រសំឲ្យបន្តទៀតហួសហើយអញ្ចឹងលោកទាំងឡាយរឿងមកកង់បែកមកកង់គេមិនហៅថាច្រវាក់ទេវាតតែពួកជាប់គ្នាពីមួយទៅមួយពីមួយទៅមួយទៅគេហៅថាជាច្រវាក់យ៉ាងណាបែកសាសនាដែលគេហៅថាផ្សារភ្ជាប់ក្នុងសង្គមនោះគឺថាតតែវាផ្សារភ្ជាប់គ្រប់វិស័យអញ្ចឹងបើថាមិនផ្សារភ្ជាប់ក្នុងសង្គមទេគេមិនហៅថាសាសនាផ្សារភ្ជាប់ក្នុងសង្គមទេនេះសង្គមទេអញ្ចឹងគឺត្រូវការតំណាក់តំណងគ្នាចិត្តស្និទ្ធល្អរវាងអាញាធម៌និងវត្តអារាមវត្តអារាមក៏ដូចគ្នាដែរត្រូវធ្វើខ្លួនឲ្យនៅក្រោមច្បាប់គេមានការតំណាក់តំណងជាមួយអាញាធរជាដែរកន្លងមកក៏មានរឿងដែរដូចជាប្រសងលោកធ្វើការនៅឃើញថាទេយើងជាសំមិនត្រូវនៅក្រោមអំណាចរបស់វាគុំដោយគុំដោយស្រុកអីទេបើតែចង់អីក៏ធ្វើទៅអង្គមុនជាសំនោះហើយក៏ប្រព្រឹត្តទៅបកជាកំហុសស្គងហើយចង់ក្រោយមិនបានដោះស្រាយគឺអាញាធម៌អ្នកដោះស្រាយយូរជាងនេះគាត់ម្ចាស់ព្រះព្រះអង្គមានញើសពុតបរិស័ទត្រូវចាប់ថារាជបដោសិប្រទេសដែលមានព្រះរាជាគឺថាវត្តអារាមនេះសាសនានេះក៏ស្ថិតនៅក្នុងច្បាប់អាញារបស់ប្រទេសដែរបើសិនជាប្រទេសច្បាប់របស់ប្រទេសនោះគេមិនអនុញ្ញាតអីបើក្នុងពុទ្ធបញ្ញត្តិមានក្តីមិនមានក្តីយើងជាប្រសងនេះក៏មិនអាចទៅប្រព្រឹត្តបំពានហើយហោះពីច្បាប់ប្រទាត់របស់ប្រទេសនោះដែរនៅពេលបោបោគុំទីអញ្ចឹងដោយថាប្រទេសកម្ពុជាយើងលើកតម្កល់តម្កើងពុទ្ធសាសនាជា 90% ទូទាំងប្រទេសហើយប្រសងទាំងធម្មយុត្តទាំងមហានិកាយគឺថាជាង 70,000 ព្រះអង្គច្រើនជាងប៉ូលីសស្រុកខ្មែរជប់ទេជប់ទេប៉ូលីសស្រុកខ្មែរមានតែប្រមាណ 50,000 ឡៅជប់ទេខុសពីពុទ្ធលេខនឹងអាចមកចាប់មិនច្បាស់ប៉ុន្តែក៏ប្រសងមានឡើងដល់ 70,000 គឺច្រើនជាងមន្ត្រីអាវុធហត្ថបានត្រៃមកបាជាតិមកដល់ត្រៃតាមជាងប៉ូលីសស្រុកខ្មែរជីមកដល់ត្រៃឆ្លងជួយអាចបើប្រសិនដល់ពេលមានទីកបោអាចក្នុងប្រទេសមិនស្ថិតនៅក្នុងច្បាប់របស់ប្រទេសទេគឺថាជាង 70,000 អង្គនោះគឺប្រសិទ្ធភាសាយ៉ាងយើងរៀនខនថាចង់ប្រសិទ្ធភាសាណាមែនហើយតែទៅបានវាមិនខុសជាមួយពុទ្ធបញ្ញត្តិអីទេប៉ុន្តែបើព្រះអង្គនិមន្តបិណ្ឌបាតព្រះអង្គថាទេប្រសងលោកមិនទៅព្រះមានតាហាមិនអោយបិណ្ឌបាតអីវត្តរបស់ព្រះសង្ឃគឺថាបិណ្ឌបាតនឹងហើយហើយ
ព្រះមានភាពព្រះអង្គតាមលោកសំបាច់ចាំតែនៅក្នុងវត្តអីនៅតាមគុលឈើនៅតាមអតិថិនៅតាមទុកកបានតែប៉ុន្តែច្បាប់ប្រទេសនេះគឺត្រូវចែកឲ្យប្រសង់គង់ចាំប្រសាក្នុងវត្តសម័យបច្ចុប្បន្នរបស់លោកដើរទៅតាមផ្លូវអត់វត្តពិតប្រកបគុំនៅអីចឹងទៅវា70000អង្គទៅតែណាក៏ឃើញតែកំហងពេញហ្នឹងដែរតែជាប្រសេះប្រសាចាំបានថាច្បាប់ខ្លះមិនមាននៅក្នុងពុទ្ធបញ្ញត្តិទេប៉ុន្តែមាននៅក្នុងការចែងរបស់សេចក្តីប្រកាសឬក៏សេចក្តីណែនាំឬក៏ច្បាប់អញ្ញារបស់ប្រទេសអីចឹងទៀតដែរគឺថាយើងគប្បីប្រព្រឹត្តឲ្យត្រូវឲ្យសមស្របជាមួយនឹងច្បាប់ប្រទេសដែរមកហើយវត្តក្នុងព្រះរាជាចក្រកម្ពុជាយើងដែលកាន់តែមានចំនួនប្រជាច្រើនគឺថាវត្តមិនលើយឲ្យទៅស្រុកគួយផងចំណោះគេថាមិនត្រូវនៅគ្នាជាមួយនឹងអាជ្ញាធរហើយអាជ្ញាធរមិនសូវជាសហការគ្នាជាមួយវត្តមិនសហការគ្នាជាមួយអាជ្ញាធរកើតតែជាបញ្ហាចេះសេមិនចេះចប់ចេះហើយឥឡូវដូចឧទាហរណ៍យ៉ាងថ្ងៃនេះអញ្ចឹងណាច្បាប់សាសនាមានហាមឃាត់ការជួបជុំនេះណាពុទ្ធបរិស័ទចង់មកប្រមាណបច្ចុប្បន្ននេះតួលេខមានជាង 20,000 អ្នកហើយចង់តែលើសនឹងទៀត 100,000 20,000 នេះក៏ច្បាប់សាសនាអត់មានហាមឃាត់ដែរប៉ុន្តែហេតុអីត្រូវការអញ្ញាធម៌ចូលរួមព្រោះថាអញ្ញាធម៌ចូលរួមក្នុងការការពារសំណាក់ធ្នោះតានេះបាននៅសវត្ថិភាពរបស់វិជាពលរដ្ឋថាសុខភាពសង្គមនេះដែរអញ្ចឹងគឺថារដ្ឋមិនអាចដកខ្លួនឲ្យឆ្ងាយពីអញ្ញាធម៌បានទេព្រោះអញ្ញាធម៌លោកចាត់ទុកឲ្យជាទេវតាអញ្ចឹងដែរកុំអង្គក៏ខ្លួនស្គាល់មេស្រុកមិនគោរពមេភូមិអានប្រស្កលមេខេតមិនគោរពមេស្រុកអីជាដើមគឺថាមិនត្រឹមត្រូវទេគឺទេវតាតូចគោរពស័ក្តិតូចទេវតាធំគោរពស័ក្តិធំមិនឲ្យថាបើមេភូមិនេះក៏គេចាត់ទុកជាទេវតាដែរឥឡូវឯកសារគតិយុត្តមេភូមិមិនសញ្ញេច្បាយស្រុកឬក៏ច្បាយខេតឯណាដែលគាត់ហ៊ានសញ្ញេនោះបើសិនជាមេភូមិមិនសញ្ញេទេចង់រៀបអពីពាកូនចៅប្រុសស្រីអីព្រោះមេភូមិមេឃុំមិនសញ្ញេសម្បត្តិអស់តែមានណាគេទៅហ៊ានសញ្ញេទៀតចាំបានថាយើងគប្បីធ្វើសេចក្តីរករោធ្វើសេចក្តីរកអានប្រវៀងគ្នានឹងគ្នាប្រវៀងប្រសងជាមួយនឹងអាញាធរអាញាធរជាមួយប្រសងដើម្បីធានាឲ្យបាននៅភាពងាយស្រួលភាពជឿនលឿនភាពតារហ័សក្នុងការអភិវឌ្ឍឬក៏ក្នុងកិច្ចការងារផ្សេងៗអញ្ចឹងត្រឡប់មកវិញនេះគឺជាបញ្ហារបស់មនុស្សតែបញ្ហារបស់មិនមែនមនុស្សនោះគឺថាយើងក៏បីធ្វើស្ដីរាប់អានចំពោះទេវតាដែរគណៈគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងឡាយថាទូរស័ព្ទនេះតោះចុះទេវតាមិនគ្រាន់តែជាមនុស្សជារឿងពិតប្រកបហើយតែខ្លះប៉ុន្តែទេវតាខ្លះជាគ្រាន់តែជាយើងការដែលខ្ញុំកណាត់ខ្ញុំពោលប្រកាសប្រកេតសម្ដែងនេះគឺថាមិនមែនឲ្យយើងប្តេជ្ញាទួលដេញទួលមុខមុលទៅលើទេវតាឬក៏ស្អីនឹងទេប៉ុន្តែយើងត្រូវមានសេចក្តីរាប់អានពាក្យថាសេចក្តីរាប់អានខុសពី
ការយកគេជាទីពឹងហើយទៀតចូលទៅទៀតដោយតែយើងស្គាល់មន្ត្រីណែធ្វើការក្នុងជួររដ្ឋាភិបាលទូទៅក្នុងជួរថ្នាក់ក្រោមជាតិអីជាដើមអញ្ចឹងថ្នាក់មូលដ្ឋានអីជាដើមអញ្ចឹងទៅបើកាលណាយើងស្គាល់យើងធ្វើសេចក្តីរាប់អានចំពោះលោកទាំងនោះលោកទាំងនោះពេលដែលយើងមានការចាំបាច់ដែលជាដែនសមត្ថភាពលោកអាចជួយយើងបានអាចសម្រួលយើងបានគាត់ជួយគាត់សម្រួលយើងតាមលទ្ធភាពដែលគាត់មានប៉ុន្តែបើយើងមិនមានសេចក្តីរាប់អានទេយើងមានសេចក្តីប្រមាថចំពោះគាត់ពេលដែលមានការចាំបាច់ក្នុងដែនសមត្ថភាពគាត់ធ្វើមិនដឹងចប់ណាស់ទីចឹងជាពុះគេបដងទាំងឡាយចឹងដូចគ្នាបើកាន់តែយើងធ្វើសេចក្តីរាប់អានជាមួយគាត់ពេលណាតែយើងមាននៅវិបត្តិណាដែលជាហេតុជាបច្ច័យល្មមអាចនឹងឲ្យគាត់ជួយបានអាហ្នឹងគឺគាត់ជួយហើយបើសិនជាមិនមានទេក៏គាត់មិនបន្ទុះរឿងយើងយើងជាដែរអាហ្នឹងគឺរឿងអញ្ចឹងខ្ញុំកណាខ្ញុំទូលប្រគេនទីចុងក្រោយពូកណាគុណម្ចាស់ព្រះអង្គទេរានទេរៈគេថាសូមព្រះអង្គលែងយ៉ាងបិចថែរក្សានៅសំណងក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធដែលជាសម្បត្តិគ្រប់ភ័ណ្ឌវត្តដែលបានកសាងហើយនេះឲ្យល្អប្រសើរតែប្រសងអ្នកប្រណិប័តដើម្បីអស់ទៅសូនទៅនៃកលិះកាហេតុអីត្រូវជាប់ជំទះថាបែបនោះក៏បានប្រគុណម្ចាស់ប៉ុន្តែនោះជាវិស័យរបស់ព្រះអរិយសង្ឃម្ល៉េះដែលព្រះអង្គមានដំណើរបាល់បាត់ហើយប៉ុន្តែយើងរាល់ថ្ងៃនៅមិនទាន់បែបនោះទេអញ្ចឹងហើយអនិច្ចញាណជាពុទ្ធបរិស័ទដែលលោកខំលះបង់កម្លាំងកាយកម្លាំងទឹកចិត្តសទ្ធាមកកសាងជាមួយយើងអញ្ចឹងយើងយកបីលីយ៉ាងម៉េចថែរក្សានៅសម្បត្តិដែលជារបស់ពួកគាត់ផ្ញើទុកនឹងយើងជាជាក់នឹងយើងហើយបានល្អប្រសើរមកមួនភិតភេចេរកាលតទៅដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាវ័យតទៅហើយក៏សូមខន្តីអធិស្ឋៃប្រទានទោសពីប្រពន្ធគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គឃើញនៅពីវរៈកម្មវិធីដាក់ម៉ោង1 10 នាទីរសៀលខ្ញុំកណាអត់បានទទួលឱកាសវិភាគនឹងទេទទួលបានកដាស់នៃមុនថាសម្ដែងតរទេសនាហើយឃើញចេញសេចក្តីសើចណោពីកណាបាខេតមានការឯកភាពអីត្រឹមត្រូវហើយខ្ញុំកណាក៏ដាក់តាមរសៀលព្រោះដោយសារតែថ្ងៃនេះគឺម្សិលមិញនៅកំពង់សោមហើយព្រឹកមិញនេះនៅខេត្តស្ទីមានជ័យហ្នឹងគឺទីកម្មវិធីព្រឹក1ថ្ងៃ1ហើយកិច្ចការរសៀលម៉ោង3មកដល់នេះដល់តែឃើញវាព្រះកម្មវិធីឃើញវេទិកាឃើញអីភ្ញាក់ខ្លួនព្រឺថាមិនទៅវិញកម្មវិធីហ្នឹងតែគេនៅតែដាក់ឲ្យសម្ដែងធម៌ប្រទេសនាដដែលដល់ខ្ញុំកណ្ដាលថ្ងៃនេះមិនលើកធម៌ប្រទេសនាទេសុំចូលរួមជាធម្មកថាវិញព្រោះដោយសារតែមានការចូលរួមពីសំណាក់ព្រះរបស់វិជ្ជាព្រះវិន័យធម៌ព្រះអង្គក៏មានព្រះអង្គការហើយ
តាមពិតឃើញនៅក្នុងនេះមានបទពិសោធន៍នៃសំណាររបស់ហើយតោះរបស់លោកអភិបាលស្រុកទៅទៀតប៉ុន្តែប្រហែលជាលោកកាត់ចង់ឲ្យពេលវេលាកាន់តែវែងឆ្ងាយទៅអញ្ចឹងខ្ញុំកណាក៏មិនវែងឆ្ងាយអីទៅទៀតដែរសូមលើកនៅកងការមហាប្រសាលទាំងអស់ប្រគេនពួកព្រះបវរវិជាព្រះបណ្ឌិតធំគុណខែស៊ីមរៀងលោកគ្រូធម្មភិរៈវង្សកតិវង្សបេនព្រះនុគុណស្រុកសូនគុំព្រះប្រតិគុណប្រសង្ឃគរោសុនសេនវិចារិកាព្រមទាំងលោកគ្រូសូស្តាំឆ្វេងទេរាមធិរៈគ្រប់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងលាកាសនេះបានពរជូនពុះឯដំដំសណីឯគុណមានច័ន្ទព្រមទាំងដូចគំនិតអភិបាលនៃគណៈអបាលស្រុកសូនិគមក៏ដូចជាលោកនេខុមលោកនេកោនិយាយរួមទៅគណៈវិជាការឯកភាពស្រុកសូនិគមមហាវិជាពុទ្ធបរិស័ទព្រះរាជការគ្រូអ្នកគ្រូសាស្ត្រានុសិស្សទាំងអស់តែមានព្រះវត្តមាននិងវត្តមានក្នុងលីអាកាសនេះសូមឲ្យលោកប្រកបដោយបញ្ញាជាសមាធិធិយល់ឃើញត្រូវជាអ្នកប្រកបដោយសុខភាពបរិបូរណ៍ជាអ្នកប្រកបដោយអាយុបរិបូរណ៍សុខកាយសប្បាយចិត្តបានដល់នៅពរគឺទេវតារសាដោយអបាយដ៏ពិសេសសូមឲ្យលោកទាំងឡាយបានបាននៅសេរីសុខស្ដីជាអ្នកមិនមានរោគបើលោកទាំងឡាយណាមានជំងឺឈឺតម្កាត់ក៏សូមឲ្យជាអ្នកជាសះស្បើយទៅបើលោកទាំងឡាយណាមានភ័យក៏សូមឲ្យជាអ្នកកន្លងភ័យទៅបានតំនៅសេចក្តីសុខសេចក្តីចម្រើនអស់កាលជាវែងតរៀងទៅពុទ្ធសាវពុទ្ធសាវព្រមសូមញោមលើកដៃប្រណម្យឡើងដើម្បីសូមអរគុណទាំងអស់គ្នាអូអាណាដែលខ្ញុំព្រះករុណាធ្វើឲ្យក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសដល់ខ្ញុំព្រះករុណាហើយពុទ្ធជាតិគឺថ្ងៃនេះគឺថ្ងៃ20ឧសភាដែលថ្ងៃចំទៅលើថ្ងៃទិវាចំចាំរបស់ជនរងគ្រោះដែលបានលះបង់ជីវិតក្នុងរបប3ឆ្នាំ3ខែ20ថ្ងៃនោះអញ្ចឹងហើយក្នុងនាមខ្ញុំបកណាអាចារ្យក៏ដូចជាតំណាងឲ្យព្រះត្រីសង្ឃដូចជាតំណាងឲ្យលោកអភិបាលស្រុកព្រមទាំងឯតំលងទៀវទាំងអស់ទៅសូមផ្សាយមេត្តាចិត្តពីបុណ្យកុសលឲ្យដល់វិញ្ញាណធម៌ជំនុំគ្រោះទាំងអស់ដែលបានបែកកាយលេខណ្ឌហ្នឹងគឺសូមឲ្យបានចំណែកនៃបុណ្យដែលកើតឡើងពីវត្តព្រៃទូដំព្រះនិព្វានក្នុងលីអាកាសនេះសព្វទេសត្តា
អវេរិយអន្តសុគិតាអន្តនិនតំខាអន្តអាជាបាជាអន្តតិគិយុកាអន្តអរោគិយអន្តសម្បត្តិសមិឆន្តសុខីអន្តានំបរិអរន្តតំខាបន្តាចិនន្តំខាបិយាបន្តាចិនន្តិយាសោកាបន្តាចិនិសោកាអន្តសម្បេពេបាណេណោប្រាប់ដូចជាតទេសនាមានប្រមាណនៅលើជើងទៀននេះមិនដឹងថាប្រមាណទេតែសូមថែម1000ដុល្លារទៀតសម្រាប់បច្ចាងារកសាងនៅវត្តនេះបន្តទៅទៀតដាក់បច្ចាតិកម្មប្រជាពលរដ្ឋដែលកំពុងតែដេកហូរទឹកភ្នែករាល់ថ្ងៃដោយបំណុលខ្លះដោយជំងឺដង្កាត់ខ្លះហើយបានអាទឹកមកតំណក់ដែលប្រោះចេញទៅនេះមានភាពសប្បាយរីករាយធ្វើឲ្យការរស់នៅរបស់គាត់បានដល់នៅសេចក្តីសុខផ្នែកបញ្ហាផ្លូវចិត្តតើយើងគួរមើលរំលងក្នុងប្រយោជន៍នោះទេព្រោះថាអាបត្តិបាចិត្តយៈនោះដែលហើយទៅកុំបីទៅទៅប្រោះទឹកមុនគ្រាន់តែបរិស័ទយករូបិយៈយកមកប្រគេនប៉ះក្តីមិនប៉ះក្តីគ្រាន់តែត្រេកអរថានោះជារបស់អញបើកាត់អាបត្តិបាចិត្តយៈដោយខ្លួនឯងនេះសគិយៈបាចិត្តយៈដោយខ្លួនឯងបាត់ទៅហើយអញ្ចឹងតើប្រយោជន៍អីទៅអង្គុយកតឹងកតឹមដើម្បីទៅល្អមើលហើយប្រជាពលរដ្ឋជាពុទ្ធបរិស័ទលោកលំបាកនោះខ្ញុំកណាខ្ញុំដូចធ្វើអារឿងនឹងមិនកើតបានចេះតែជួបទៅហើយបើជួបហើយលោកទាំងឡាយមានសេចក្តីជ្រះថ្លាមាននៅសេចក្តីសុខខ្ញុំកណាខ្ញុំសូមអនុមោទនាបុណ្យនោះដែរលោកទាំងឡាយមានក្តីសុខខ្ញុំកណាក៏មានសេចក្តីសុខលោកទាំងឡាយមានក្តីសុខលោកទាំងឡាយមុខតែជូនពរខ្ញុំកណាហើយខ្ញុំកណាខ្ញុំទទួលយកតែសេចក្តីសុខដែលកើតពីពរនោះទេការជេរផ្ទិចផ្ដាសាទាំងឡាយកុំគិតថាវាជារឿងចម្លែកព្រះដ៏មានពុភាណាជាអគ្គបុគ្គលណាជាគ្រូនៃមនុស្សទេវតាមាសព្រំណានៅមនុស្សជេរព្រះអង្គដែលហើយទៅសុំបិទៅឪក្មេកព្រះអង្គនោះយេស៊ូវស្ដាប់ទៅបបាទសពពុទ្ធនោះសមណៈគោដំតែចិច្ចបុះចោលកូនអញអីឲ្យមិនម៉ាយមិនព្រើអីហោហែចឹងទេគឺលោកកថាទាំងឡាយលើលោកនេះសសារទុនន្ទាបើលោកទាំងឡាយបានជួបបានផ្ពាល់នៅពាក្យសសារហើយលោកទាំងឡាយគប្បីចាំងទុកសង្កល់ទុកថាខ្លួននឹងជួបនៅក្នុងពាក្យនន្ទាយាមខា
តើមនុស្សប្រមាណជា 5,000 នាក់នៅក្នុងបរិវេណនេះម្នាក់ណាគេចផុតពីពាក្យនន្ទាទេសូមលើកដៃដូចតែគ្នានឹងឯងអញ្ចឹងហើយមិនបាច់ទៅព្រួយបារម្ភចំពោះព្រះអង្គទេថាគេជាយ៉ាងម៉េចគេប្រតិបត្តិយ៉ាងម៉េចវាដូចតែគ្នានឹងអត់អាត្មាក៏អញ្ចឹងញោមក៏អញ្ចឹងទាំងអស់គ្នាទេអត់អ្នកណាគេចរួចទេចឹងហើយលៃយ៉ាងម៉េចរក្សាតែស្ថិរភាពសុខកមារភាពផ្លូវចិត្តរបស់ខ្លួនឯងតែទី1គឺរក្សាសិលធម៌ក្នុងនាមយើងជាមនុស្សហើយបានទី2រក្សាសន្តិភាពសន្តិភាពនេះមិនមែនតែសន្តិភាពពិភពលោកឯណាឯណីទេណាកុំច្រឡំណាត្រឹមតែម្ដាយហើយកូនកុំឈ្លោះគ្នានឹងសន្តិភាពហើយកុំកូនចូលផ្ទះមិនទាន់ជាវាទាំងផ្លូវចូលនឹងគ្រួសារមានសន្តិភាពទេអត់មានផងនឹងហើយមានសេចក្តីសុខអត់ហើយបើព្រឹកចូលព្រឹកជាល្ងាចជាព្រឹកកចោលល្ងាចបចោសេរីសួស្តីមានអត់ក្នុងផ្ទះនឹងហើយបើសេរីសួស្តីមិនមានហើយមិនបាច់ទៅពឹងខ្សែយ៉ងខ្សែចង្កេះគ្រូណាមកទេចំណេញតែគេយកលុយអត់អំពើទេគ្រូហើយអាម៉េចបានតែប្តីខ្ញុំចេះតែជេរអញ្ចឹងចេះតែកាចអញ្ចឹងគ្រូជួយផងគេចាយន់ចាកថា2 3ខ្វាច់ទៅមកខ្វាច់80មើលមលានក៏ចេះតែទិញយកមកដាក់ផ្ទះដែរនៅតែជេរយ៉ាងហ្នឹងចង់ជេរលើសមុនទៀតអញ្ចឹងសំខាន់គឺសន្តិភាពផ្លូវចិត្តសន្តិភាពគ្រួសារនិងគ្រួសាររស់នៅដោយសិលធម៌តើឪម៉ែហៅគ្នាថ្ងៃហោកហើយអានេះហូបប្រចាំថ្ងៃមួយថ្ងៃពីរពេលអាកោមួយផឹកមួយល្ងាចអាហ្នឹងហូបឲ្យស្វាត់ហឺដូងចំណែអានេះគឺលក្ខណៈជាដើមឈើទេអាហ្នឹងហូបប្រចាំថ្ងៃដែរអាហ្នឹងដាំទឹកហូបក្នុងមួយកញ្ចប់គឺបាន4កាស៊ីវហើយក្នុងមួយកាស៊ីវមានទឹកចំណុះ3លីត្រហូបប្រចាំថ្ងៃរហូតទៅ8ហូបទឹកអីប្រទេសផ្ដាស់ទេយើងហូបទៅទឹកហ្នឹងទៅហើយហូបរយៈពេលតែ10ថ្ងៃវាអាចស្វាត់រឹងបានឲ្យទៅតោមហើយឆ្នាំរដូវបាត់ហ្នឹងគឺហូបប្រចាំថ្ងៃហ្នឹងហូបមួយផឹកមួយល្ងាចឲ្យកូនចេះពាក្យនឹងដែរហើយតែបើឪពុកម្ដាយឆ្លើយគ្នាបាត់ចាស់ហើយកូនឆ្លើយបាត់ចាស់សាលារៀនដែលល្អបំផុតគឺគ្រួសារយើងហ្នឹងឯងសាលារៀនខាងក្រៅសាលារៀនស្អីស្អីដែលបកកែដែលថាល្អខ្លាំងខ្លៅនោះបន្ទាប់មិនសមទេញោមសាកមើលមើលបើគ្រួសារមានសន្តិធ្នាប់មានសិលធម៌មានសង្គហធម៌កូននោះវាល្អតាំងពីនៅផ្ទះបាត់ទៅហើយសាលាគ្រាន់តែរុញរុញរុញទៅវាល្អតែបើគ្រួសារសណោទេយកតែឲ្យសាលាលុតឲ្យកាត់នេះលុតមិនចេញទេអានឹងគឺរឿងពិតប្រកបអញ្ចឹង
យើងកុំនិយាយប្រឡប់ខ្លួនឯងច្រើនពេកណាត្រូវយកការពិតមកដាក់ខ្លួនឲ្យច្រើនហើយកែប្រែការពិតនោះឲ្យបានជាប្រយោជន៍ហើយយើងកុំបន្ទោសថាក្មេងសោះថ្ងៃមិនក៏មិនទាន់ធំផងប្រមឹកមកពេលយើងផឹកឲ្យវាឃើញអ្មេចបានតែក្មេងអត់រៀនលេងទទួលសັບមកពីម៉ែវាលេងឲ្យទៅឃើញមកពីយាយវាលេងឲ្យវាឃើញនឹងហើយជាការបង្រៀនណែហើយដល់តកូនរៀនទូរស័ព្ទលេងទូរស័ព្ទអត់ចេះនិយាយយកមករកលោកនេះជារឿងដែលយើងគប់បីគិតនឹងឲ្យកែសម្រួលទាំងអស់គ្នាកែសម្រួលទាំងអស់គ្នាឥឡូវនោះណែក្មេងដូចជាមិនសូវអីបើចាស់វិញអត់ទូរស័ព្ទមួយថ្ងៃដូចជាដូចគាត់នឹងពិភពលោកអត់ខ្ចូលដង្ហើមអញ្ចឹងណាគាត់លេះលាស់គាត់ណាណាកុំអីអត់ដឹងទេថ្ងៃមួយនឹងអង្គុយជុំគ្នាអញ្ចឹងជាមួយនឹងយាយនោះណាហើយគាត់ចេះតែលេះលាស់ឡើងលើចុះក្រោមក៏កាន់អាទូរស័ព្ទនឹងទៅឲ្យគេមើលចុះឡើងអាត្មាសួរថាម៉េចទូរស័ព្ទនឹងវាមិនគាត់ថាទេដឹកគុណដឹកអីទេបើគាត់ចេញទេ Facebook នឹងដឹកវាកើតអីទេដល់អាត្មាសួរគេទៅក្មេងគេថាថ្ងៃហ្នឹងគេស្អីនោះគេអាប់ដេត Facebook មួយថ្ងៃនោះដល់អញ្ចឹងវាគាំងនោះហើយក្មេងអត់ទៅចលាចោលទៅយាយនឹងហើយគាត់បានលេះតែមួយរឿងទេថាខ្ញុំលេងហ្នឹងមិនមែនលេងអីទេស្ដាប់ធម៌គឺបានលេះប៉ុណ្្នឹងឯងតែបើដើរទៅអើពីក្រោយទៅសឹកតែរឿងថៃទេអញ្ចឹងរឿងទាំងអស់ហ្នឹងជាកត្តាដែលធ្វើឲ្យសង្គមហ្នឹងវាលោកឡំគ្នាយើងរកទីអាងមិនឃើញរកទីប្រកបប្រជាមិនឃើញព្រោះរឿងរៀនលោកទាំងឡាយគ្មានអីខ្លាំងជាងសភៅទេជឿស្មាទៅបើសិនជារៀនក្រៅសភៅក្រៅតម្រានេះប្រកែគេលុបបំបត្តិសភៅអស់ហើយមិនមែនមួយឆ្នាំសាស្ត្រាចារ្យក៏ខំសរសេរសភៅមកទេធរក៏ដូចគ្នាដែរឥឡូវសួរយាយតាដែលគាត់កាន់សភៅហើយយាយតាដែលគាត់កាន់ទូរស័ព្ទមួយណាសូត្រធរត្រូវជាងបើគាត់កាន់សភៅទៅយ៉ាងតែគាត់សុតចប់តែ
បកាន់ទូរស័ព្ទដែលយកលេសថារៀនធរហ្នឹងគឺសោតយ៉ាងកិច្ចមិនចប់ទេមកមិនបន្ទោសទេណាលោកទាំងឡាយគ្រាន់តែចង់ឲ្យយើងរលឹកគិតបន្តិចដើម្បីកែប្រែស្ថានភាពបច្ចុប្បន្ននេះព្រោះថាបើយើងមិនកែប្រែក្នុងពេលបច្ចុប្បន្ននេះទេយើងកុំរំពឹងថាកាលយើងបានសុខនោះមានតែសេចក្តីទុក្ខទៅទេបើគិតពីបញ្ហាចំណូលវិញយាយតាខ្លះមួយថ្ងៃគាត់អត់មានរកចំណូលបាន10000រៀលមកទេតែគាត់បញ្ចូលការទូរស័ព្ទអស់10000គ្រាន់តែប៉ុណ្្នឹងវាខាតបាត់ទៅហើយហើយយើងចំណាយពេលមួយថ្ងៃចោលអត់អំពើហ្នឹងព្រោះ3 4 5ឆ្នាំ10ឆ្នាំមុនដែលយើងមិនទាន់មានអស់ហ្នឹងយើងមិនមែនស្លាប់អីណាយើងសិតតែរស់បានហ្នឹងគ្រាន់តែការរស់នៅរបស់យើងហើយរស់ស្រួលទៀតអត់ចាំបាច់ទៅផ្ទៀងថាថ្ងៃនេះអ្នកណាជេរអ្នកណាអ្នកណាលែងគ្នាអ្នកណាយ៉ាងម៉េចអត់ប្របាកខ្វល់ពុនទេតែយើងរាល់ថ្ងៃហើយលុយសពថ្ងៃកុំមានលុយបន្តិចបន្តួចទៅយកទៅដីលោក្រុមហ៊ុនអីក៏មិនសោះលោកទាំងឡាយហើយយើងត្រូវដឹងថាលុយក្តីទ្រព្យសម្បត្តិក្តីបានមកដោយការក្រណាស់តែបើរបរណាដែលបានមកងាយពេកអត់ស្រួលទេត្រូវចាំទុកទៅអត់ស្រួលទេរឿងយកទៅបង្កើតមុខរបររកស៊ីជួយដោះចិញ្ចឹមជីវិតអីខ្ញុំកណាស្មាមិនខាត់ទេតែសូមឲ្យគិតបើមានខ្លួនឯង20ដាក់10បើបងវានៅសល់10តែបើវាចំណេញអាដើមយើងក៏បានភាពចំណេញក៏បានតែយើងយ៉ាងណាក៏យើងនៅសល់ប៉ុន្តែកុំឲ្យខ្លួនឯងមានតែ5ទៅខ្ចីគេ15យកមកគ្រប់20ដើម្បីយកទៅផ្ញើវាសនានឹងគេណាពេលដែលគេធ្លាក់ទឹកយើងនឹងគឺលុបហើយហើយអាត្មាជួបច្រើនណាស់គេដាក់លុយក្រុមហ៊ុននេះនោះអីចឹងទៅទៅខ្ចីគេដើម្បីយកទៅដាក់សង្ឃឹមថាបានមានកើតអ្នកមានដូចគេដល់តែគេបរាជ័យទៅខ្លួនឯងនេះអាមិនមានខ្លួនឯងហើយមិនដឹងទៅរកពីណាសងគេទៅវិញទៀតនោះលោកទាំងឡាយហើយប្រទេសជាតិណាក៏ដោយតែរស់នៅចិត្តគ្នាហើយរមែងមានវប្បធម៌ដោយគ្នាខ្លះស្រដៀងគ្នាខ្លះប៉ុន្តែគេមានបែបផែនរបស់គេយើងមានបែបផែនរបស់យើងកត្តាដែលសំខាន់មិនមែនយើងទៅអង្គុយច្រណែនគេមិនមែនយើងទៅអង្គុយខឹងគេស្អប់គេដែលយករបស់យើងទេតែកត្តាសំខាន់គឺយើងត្រូវស្គាល់ថាមួយណាជារបស់យើងសិនមួយណាជារបស់គេសិនវៀតណាមក៏ដូចគ្នាដែរស្អប់គេខឹងគេ
ស្ការតាំងមុខលោកទេសនេះយកពីណាយើងគិតឲ្យមែនតែនថារឿងទាំងអស់នេះឥតប្រយោជន៍ទេបើចង់ឲ្យគេកោតឲ្យគេក្រែងត្រូវធ្វើខ្លួនឲ្យប្រសើរឡើងសិនប៉ុន្តែសួរថាយើងសប្តាហ៍ថ្ងៃបើនិយាយឲ្យល្អមើលវាប្រសើរហើយតែបើនិយាយឲ្យមែនតែនយើងមិនទាន់ប្រសើរទេអញ្ចឹងសំណួរសួរវិញទៀតថាមិនទាន់ប្រសើរជាកំហុសណាយើងទៅបន្ទោសរាជរដ្ឋាភិបាលទៅបន្ទោសថ្នាក់ដឹកនាំខេត្តស្រុកឃុំថ្នាក់ជាតិថ្នាក់ក្រោមជាតិអីចឹងតែប៉ុន្តែក្រឡេកមកលើយើងវិញថាយើងនេះចូលរួមចំណែកបានប៉ុន្មានហើយងាកទៅលើសំរាមបើខ្ញុំកណាខ្ញុំទាយមិនខុសទេខ្ញុំកណាខ្ញុំទៅផុតស្អែកឡើងលោកបោះ3ថ្ងៃមិនតន់អស់ផងវត្តតើអ្នកណាអ្នកចោលគឺអ្នកមកហ្នឹងឯងមានសបកពេញកលាដបទឹកសិនអីហូហែងគាត់ទៅជាកំហុសអ្នកណារត់មកចោលឬក៏យើងមកចាំនឹងកលេសឲ្យមែនតែនតែមែនតែនហើយកលេសទៅពីខឿនវប្បធម៌វិញយើងចេះតែខឹងថាគេលួចវប្បធម៌យើងគេចម្លងយើងតែសួរថាយើងនេះតើយើងកំពុងតែបន្សុតខ្លួនឯងបានប្រមាណហើយឆ្នាំនេះគុំតែអត់សូវមានលុយទេកុំអីចិនគ្រប់តែគ្នាហ្នឹងមិនយ៉ាងចិនហ្នឹងមិនខុសទេនោះតែបើជាប់ល្មមល្មមទេធ្វើបែបខ្មែរទៅជាណាមមកទិញក្រដាស់សម្រាមអេចាលខ្មែរយើងទៅទិញអាកតិចសម្រាមអេចាលហ្នឹងយកមកដាក់ផ្ទះសំបីតែជំនាញផ្ទះតាមផ្ទះឥឡូវហ្នឹងលែងឃើញអសរខ្មែរហើយសឹកតែអសរចិនទៅហើយសួរថាអានថាម៉េចអត់ស្មាតុះបើសិនជាជាងដែលគេធ្វើខូចណាឧទាហរណ៍ថាបើគេជាងដែលធ្វើនោះមិនមែនខ្មែរធ្វើទេណាគាត់ដែលដូចថាវៀតណាមគេធ្វើអញ្ចឹងចុះគេដាក់តនីក្នុងនោះក៏អានដាច់ដែរអត់ដឹងទៀតណោះស្វែងគុំទៀតមិនអញ្ចឹងឧទាហរណ៍តាគេសរសេរថាសូមឲ្យឯងវិនាសដាក់ក្នុងអាផ្លាកចិននឹងហើយយើងដាក់ផ្ទះហើយគេថាល្អណាស់ល្អណាស់ហ្នឹងគឺ
ត់ដឹងទៀតអញ្ចឹងក៏លេខទៅមើលវិញថាជានាងផ្ទះបែបខ្មែរក្នុងផ្ទះជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបកស្រាយបញ្ហាពីជំងឺដងបាត់ក្រពះពោះវៀនព្រោះកាលជំងឺពីរមុខនោះវាដើរទៅគ្នាទីមួយគឺស្អល់ពោះតាំងពោះហូបបន្លែអីស្រស់ស្រស់ទៅមករៀកមកភ្លាមភ្លាមនឹងមកអត់កាន់នេះរបៀបដូចមកស្រស់ស្រស់ភ្លាមភ្លាមមកធ្វើយើងស្អល់ពោះតាំងពោះថប់សង្ហាសម្រាមទៅលូកហើយធ្វើយើងរួយដៃរួយជើងរួយកសម្បងភ្នែកថប់សង្ហាឈឺក្បាលអាងឹតមុខស្លុបស្លុបភ្លេចភ្លាំងច្រើនស្បែកក្តៅក្បែកស្បែកស្អាតស្បែកស្ងួតតាំងពួរច្អល់ពួរថប់ទាំងហាផ្ទះប្រជាពលរដ្ឋសប្ឆ្ងាយមានជាង16លានអ្នកនេះតើផ្ទះណាមានចំនួនផ្ទះជាខ្មែរហើយនៅមានតែមិនអត់ទេប្រហែលជា 10% នៃប្រទេសតែពីនេះដែលហើយទៅសំបីតែជើងធុកហ៎ជើងធុកធម្មតាចិនគេមានជើងធុកទីចៅអៀជើងធុកផុសកុកម៉ាជើងធុកផុសទេវតាចង្ក្រាទេជើងធុកផុសខ្មោចដែលស្លាប់ទៅគេដាក់ហើយដល់យើងអត់ចេះចិត្តថាអានឹងល្អល្អទៅទិញសឹកតែអាជើងធុកដែលគេដាក់សម្រាប់ខ្មោចនោះមកដាក់តាមហឹងជាក្រានបាយតាមណែជានាងផ្ទះហីចឹងតែតែបើផុសខ្មែរអត់ទេស្រួលណាស់មើលទៅអាណាការឈប់នោះដាក់ទៅអត់ចេះប្រកាន់ផុសខ្មោចផុសអីទេបើចិនប្រកាន់ដោយសារតែក្នុងជើងធុកវាមានអសរយើងក៏លេខមើលជើងធុកចិនណាមួយណាក៏មានអសរដែរចឹងអសរនោះអសរខ្លះគេសម្រាប់ខ្មោចអសរខ្លះសម្រាប់ទេវតាចក្រានអសរខ្លះសម្រាប់ពភុំអសរខ្លះសម្រាប់កម្មាយចឹងទៅហើយយើងមិនដឹងចេះតែតែចិនមែនតែនដូចជា5 6ឆ្នាំគេបដូរម្ដងតែចិនយើងនេះ3ខែដូរម្ដងជើងឈប់មកដឹងហើយអញ្ចឹងយើងចេះតែបទុះសៀមថាសៀមគេលួចផងយើងហើយយើងនេះវាអត់មានអ្នកណាឲ្យមកទេទៅតែខំយកមកខ្លួនឯងឥឡូវសួរថារាជរដ្ឋាភិបាលប្រទេសកម្ពុជាមានតែគម្រាមកំហែងថាណែអ្នកឯងត្រូវតែប្រើជើងធុកចេះតុបតែងផ្ទះបែបនេះបែបនោះមានទេអត់ប៉ុណ្ណឹងអ្នកណាអ្នកធ្វើខ្លួនឯងហ្នឹងយកលុយទៅទិញខ្លួនឯងមកហ្នឹងដល់តែខែរឺអត់ដឹងចោលតាណានោះតាមលបងវត្តសត្វតលបោះចិននោះនេះសូមឲ្យយើងពិនិត្យណាខ្ញុំកណាខ្ញុំចេះតែចង់ឲ្យយើងប្រើរបស់យើងឥឡូវជំនាញផ្ទះបែបខ្មែរមានច្រើនណាស្អាតល្អទៀតថ្លៃស្នូសំសួនទៀតយកមកប្រើមកកុងម៉ាលុកកុងម៉ាចោលទៅប្រើពាកដូនតាវិញទៅជើងធុកដូនតាវិញទៅព្រោះកុងនឹងដឹងកុងពីជំនាន់ណាមកទេមិនយ៉ាងឥឡូវសួរថាម្ដាយយើងដែលស្លាប់ទៅមុនយើងមកជំនាន់នេះគាត់មានចេះចិនអត់អ្ហ៎មិនគេហៅគាត់ម៉ាដែរមិនហៅគាត់និយាយទៅដូនទៅ
មិនចឹងឥឡូវយើងតែកលេចទៅដែលមានហៅម៉ាពេញហ្នឹងណាមានតែហៅម៉ាយ៉ាតទេថាមានតែដូនពេញមើលយាយម៉ៅដូនម៉ៅដូនយ៉ាតអីចឹងទៅចុះពាក្យហ្នឹងម្ដេចមិនយើងមិនប្រើឥឡូវបើសឹងតែបាត់តម្លងទៅហើយបើទៅជាអឹមបងថ្លៃបាត់អ្នកបាត់នាងឲ្យទៅសោទៅនឹងអីអត់ទៅហើយលោកដុកតឡាយចាំមើលបើនៅតែបន្តអញ្ចឹងតែ2ជំនាន់ទៀត